ុំសង្ឃឹមថាក្មួយក្មួយទាំងអស់គ្នាកុំឲ្យមោទនភាពជ្រុលហើយកុំឲ្យតែយើងមានយើងដើរតួដើរមេដឹកនាំនេះ leader នោះចូលប្រជុំនេះដើរតួនេះអីណាបោះឆ្នោតនោះចូលរួមសហគមន៍នេះអូអត់ឈប់ហ្មងចឹងទៅទៅស្រួលស្រួលដល់ពេលនោះភ្លេចថាគួយលើកជាឯងក្នុងឯងតាមពិតស្អីក៏អត់ចេះទាំងអស់ក៏ព្រះសូត្រពូនៅជាធម៌របស់យើងជាទីរាប់ថាអឺខ្ញុំបាទក្រោយពីបានស្ដាប់តកាថ្លែងសាររបស់លោកគ្រូអឺបាទនេះអឺខ្ញុំបាទមានសំណួរមួយចង់ចែកឆៃអឺនេះចម្លើយមកវិញហើយសំណួរនោះថាតើតាពេលណាដែលជាពេលដែលអំណោយផលបំផុតសម្រាប់ការចាប់ដើមចេញទៅរកស៊ីធ្វើជា entrepreneur ដើម្បីអឺបានផលច្រើនបំផុតក្នុងសំណួរនេះសូមបញ្ជាក់ថាការរកពេលអំណោយផលបំផុតដោយថាផុតពីឧបសគ្គអ្វីទាំងអស់ដូចជាការសិក្សានិងបញ្ហាផ្សេងៗជាដើមបាទអរគុណច្រើនលោកបាទអរគុណសំណួរនេះសំខាន់ណាស់សំខាន់មែនតើព្រោះនៅស្រុកម៉ាយយើងឃើញក្មួយក្មួយអស់គេថា young entrepreneur young entrepreneur អ្នករស់ស៊ីវ័យក្មេងត្រូវដឹងថាវ័យក្មេងស្រុកគេគឺយាមពី35 40អីហើយយើងមិនតន់រូបបល័យពីក្បាលមួយមួយអត់តន់នឹងយល់អីសោះតែស្ដាប់វគ្គជោគជ័យប្រមាណគ្រាប់ប្រមាណវគ្គហើយតរស៊ីខ្សែទុនអលំបាក់ដៃបាក់ជើងត្រឡប់តលិនបាត់រត់ចោលស្រុកអស់លីងគុំឲ្យសោះមួយតើរៀនចោះដើម្បីស្ដាប់យកកលឹះទីទួយក្នុងជីវិតហើយតើហើយទៅនាំនេះឈប់រៀនតរោស៊ីអាលុំខ្សែទុនម្ដងហើយម្ដងទៀតក្មួយណារោស៊ីបញ្ញវន្តគេហៅថាណារោស៊ីសហគិនវ័យក្មេងណាពេលយើងរៀនចប់យើងធ្វើការយើងទៅជាអ្នកជំនាញយើងមានបទពិសោធន៍ច្រើនយើងចាស់ទុំកណិតអាយុ35 40អីបានគេចេញមកចាប់រាំរោស៊ីពេលហ្នឹងតែ2ឆ្នាំឯរស់ស៊ីមានហើយហើយចាស់ទុំកំណត់គិតអីចេញទៅណាគេຕົកចិត្តលុយមានស្រាប់ស្ទះមានប្រពន្ធមានដៃគូមានហើយទៅខាងក្រៅគេស្គាល់អាហ្នឹងបើគេរស់ស៊ីទៅវាជោគជ័យហើយបើយើងមិនតន់រូបប្រឡេពីក្បាលមិនដឹងខ្យល់អីសោះចំណេះដឹងទឺទៀបអត់មានអីដើរពោះយ៉ាងណាចឹងគេថានៅពងរៀនអ្នកខ្លះរស់ស៊ីអនឡាញមានណាចឹងគេជប់រៀនដល់ពេលបានទៅប៉ុណ្្នឹងអត់ទៅមុខទៀតពួកគិនចិនណែវិទឺវាអត់ទៅមុខដល់អញ្ចឹងស្ដាយក្រោចង់ទៅរៀនវិញហូបាត់អាយុច្រើនបាត់ហើយចង់ក្រោក្រមកជីវិតអញ្ចឹងហើយគឺកុំឲ្យខ្វះកនឹងលុយរៀនឲ្យចប់ធ្វើការឲ្យចេះមានចំណេះឲ្យជ្រៅដៅឲ្យច្បាស់យកបត់ពិសោធន៍ហើយចេញមកធ្វើការពោពេញដោយវ័យចំណេះចាស់ទុំជំនាញច្បាស់លាស់បត់ពិសោធន៍ជ្រៅរយកាក់ច្រើនផ្ទះមាននៅរូស៊ីទៅត្រូវហើយតាមចិនបាទហើយដល់ខ្ញុំឃើញខ្លះសាក់គិនខ្លះវ័យក្មេងគេមករូស៊ីមានក្មួយ100មាន1កំញាប់ជាផ្លូវការអត់ហប់តាមស្តេតេអេណាបាទ100មាន90ឯងគេរាប់ជាស្តេតេបាទ100មាន1កំញាប់យកស្តេតេខ្ញុំមកគ្រូហើយអរគុណអ្នកអស់គ្នាអរគុណលោកគ្រូដែលលោកគ្រូបានផ្ដល់ជាប្រសាសន៍យ៉ាងច្រើនតែមានតម្លៃមែនទែនហើយខ្ញុំបានទទួលបានច្រើនដែរហើយដូចថាខ្ញុំចាប់អរគុណខ្លាំងត្រង់ថាចំពោះសោះតែ12ព្រីព្រីសូមកោតជាឡៃនៅក្នុងឆានទី1លោកគ្រូបានលើកឡើងថាកុំតន់ឲ្យចាប់ដើមប្រឡងក្នុងវិស័យការងារបើមិនជាអាចតែយើងមានគ្រឹះស្មាតមនហើយបើសិនជានៅក្នុងវិស័យការងារគាត់មានលទ្ធភាពឲ្យកូនរៀនធ្វើការគ្រប់គ្រងហើយចាប់ financial crisis របស់គាត់អមមានដែរគាត់អាចទៅរៀនបានអីបានហើយគាត់តាមធ្វើការទៀតក៏វាល្អដែរតែគាត់ចាប់ឆ្នាំទី1អីហើយចឹងចាប់បើសិនជាលោកគ្រូកាលវិភាគនៃថាគាត់ទៅរៀនសាលា2ក្នុងតែ6កាលវាជាការល្អដែរអមលោកគ្រូព្រោះអីបើយើងរៀនសាលា1រៀនធ្វើការមកក៏វាល្អដែរជាបានទៅជំនាញដល់យកវាទៅអនុវត្តហើយបានអបិសាលទៀតហើយបើសិនយើងទៅ apply ការងារក៏វាល្អចាប់បើសិនជាគាត់ចាំរៀនពីសាលាខ្ញុំតែមកមើលទៀតអរគុណជួយមើលដល់ហើយតែលោកជំនាញអរគុណចាំដល់ទីមកទៅបងប្អូនខ្ញុំចាំរៀនពីសាលាទៅទៅនេះគេហៅណាទិញសញ្ញាបត្រណៃខ្លាំងប៉ប៉ុណ្ណាអួតប៉ប៉ុណ្ណាក៏ដោយដាក់ដល់ធាក់ក្បាលខ្ញុំមកជើងគឺអ្នកឯងជំនាញខាងទិញសញ្ញាបត្រ
ពួកនៅស្រុកគេរៀនបញ្ញាបត្រមួយវេទនីចង់ចង់កបោកបាននឹងចាំងប្រឡំដំដងយំហ៊ូផ្ទះក្បាលនឹងចាំងវេទនីណាស់មិនចាំធ្វើការរត់ទៅពេដេកស៊ីក៏គ្មានផងទាំងថ្ងៃសៅរ៍អាទិត្យរៀនដល់ម៉ោង4ភ្លឺក៏មានដែរនឹងគាត់បញ្ញាបត្រហើយយើងរៀនដល់2បញ្ញាបត្រហើយធ្វើការទៀតហើយមានពេលេងកីឡាទៀតហើយមាន Facebook TikTok ទៀតម៉ែអានោះគេទិញសញ្ញាបត្រចឹងយើងក៏មោទនភាពនឹងការរៀនចិនសញ្ញាបត្រអ្នកណារៀនពីសញ្ញាបត្រមករកកន្លែងមិនហើយចោលរហូតអត់ដែរសំភារទេព្រោះអត់ដែរមានមនុស្សខ្លាំងចឹងលើโลกនេះអស់ខ្លាំងហើយគេគ្រាន់តែ minor នៅ major ណាមួយគេ minor មួយទៀតគេមានចឹងនៅស្រុកគេ minor ដូចថា major in engineer minor in chemical chemistry អីចឹងទៅតែតិចណាស់ព្រោះវាពិបាកបញ្ញាបត្រមួយពិបាកយំមុខយំក្រោយវេទនាណាណាអត់មានថ្ងៃសៅរ៍ទៅ free ទេកុំនិយាយធ្វើការអត់មានទៀតផងហើយចុះគេមិននិយាយធ្វើការទេអារៀនហ្នឹងឯងដូចធ្វើការអញ្ចឹងគេគេ practical នៅក្នុងហ្មងរៀនចេះចេះមកការងារគេហុចឲ្យដណ្ដើមយកហ្មងព្រោះអារៀនហ្នឹងគេមានការងារយើងធ្វើសារជ្រាវហ្មងដូច្នេះឲ្យកុំឲ្យសោះក្មួយហើយយកអាហ្នឹងទៅចុះគេគេសើចអាយ៉ាស់មាត់គេសើចយើងអាយ៉ាស់មាត់ហ្នឹងគឺប្រាប់ផ្ដាំឲ្យផ្ដាំទៀតកុំឲ្យសោះអត់មោទនភាពនឹងអាខ្មាស់គេជំនួសណាណែខ្មែរយើងខ្មាស់គេជំនួសកុំហើយបើសិនជាកូនអត់មានវិញកំប្រតែធ្វើការណាអូ community work ដឹកនាំ leadership ចេះចោះអេងអាំងជីមុខងាត់ធ្វើគេធ្វើឯងពិបាកល្អៀសខ្លួនចាញ់ប្រៀបគាត់ដឹកមុខពើនធំពេញនឹងក្នុងសាលាតាគាត់ហ្នឹងឯងណែបើកូនអត់មានទិញចានចឹងផ្លិចខ្លួនឯងថាមនុស្សម្នាគេដល់ចុងក្រោយមិនដឹងទៅស្អីទៅស្អីឯងមោទនភាពតែការងារអត់សាច់ការហើយខ្ញុំនិយាយដល់ឲ្យមើលឃើញរាល់ថ្ងៃនៅសង្គមខ្មែរយើងពិតប្រកបចឹងខ្ញុំសង្កេតតែក្មួយក្មួយទាំងអស់គ្នាកុំឲ្យមោទនភាពជ្រុលហើយកុំឲ្យតែយើងមានយើងដើរតួដើរមេដឹកនាំនេះ leader នោះចូលប្រជុំនេះដើរតួនេះអីណាបោះឆ្នោតនោះចូលរួមសហគមន៍នេះអូអត់ឈប់ហ្មងដូចមានពេលម្នាក់ដល់យើងមានទៅមានពេលដោះជិញពីភពផែនដីមកច្រើនមែនតែនហើយឆ្ងល់ថាមានពេលទៅដេកនៅណាមានពេលទៅញ៉ាំបាយនៅណាកុំនិយាយថាមានពេលទៅរៀនអង្គុយអានសៀវភៅមានពេលពីណាមកគាត់ថាមានវត្តគឺសបោពេលរៀនហ្មងចេញពីណាមកគេមកឆ្ងល់ដូចមនុស្សជប់ចេញពីណាមកមានន័យថាគ្រូក៏ខ្លាចមិត្តក៏ញើគេក៏ឈិនឆៃគេក៏បាត់ភ្នែកអញ្ចឹងទៅទៅស្រួលស្រួលដល់ពេលនឹងភ្លេចថាគួយលេខជាឯងក្នុងឯងតាមពិតស្អីក៏អត់ចេះទាំងអស់ហ្នឹងគឺអញ្ចឹងភាកច្រើនបាទអរគុណច្រើនអាចថាបានយកក៏កំពុងតែរៀបលៀងមួយទៅសង្ហាចំនួនឯកសារបកការរបស់ទីខ្លួនឯងក៏តែចាំរស់ទីនៅស្បកគេចាំយកចាំសុំរបស់ទីខ្លួនថាតើបើសិនជាខ្ញុំមានជំនាញមួយដែលបានលោហើយជួយលើកភាពរបស់ខ្ញុំអាចនឹងរស់ទីបានតើគោលការណ៍ដែលខ្ញុំរស់ទីនៅក្នុងប្រទេសគេតាមពីអរពីបាទបាទទី1រ៉ូស៊ីនៅប្រទេសគេយើងដឹងច្បាប់គេអត់យើងចេះភាសាអត់យើងយល់ពីវប្បធម៌គេអត់អ្នកខ្លះគាត់យល់គាត់ដឹងច្បាប់ហើយគាត់ចេះភាសាគេហើយគាត់ចេញចូលញឹកញាប់វាទៅជាផ្ទះគាត់ទី2អញ្ចឹងអាកាសគាត់ច្រើនការរ៉ូស៊ីគាត់ទៅបានហើយបើសិនជាគាត់មានបងប្អូនតំណែងទៀតហើយធ្លាប់ឆ្លងកាត់ទៀតអានឹងហិតអាកាសគេហៅថាពិសេសរបស់គាត់ហើយអញ្ចឹងណាបាទអានឹងតាមកលៈទេសៈបុគ្គលមួយមួយតាមការឆ្លងកាត់របស់គាត់ប៉ុន្តែការរស់ស៊ីនៅពេលក្មេងដែលថាមិនទាន់រៀនចប់មិនមែនបរាជ័យទាំងអស់ទេជោគជ័យប៉ុន្តែយើងកត្តាតិចយើងនិយាយតែកត្តាវិតិចអញ្ចឹងណាបើសិនជាយើងយល់ល្អដែលអ្នកជោគជ័យពិតប្រកប3ចំនួនហើយដាក់ទៅនឹងអត់ស្័យទុនណាធ្វើតែមួយឆ្នាំពីរធ្វើមានបានដោយសារគេចេះឆ្អិនហ្មងគឺអ្នករៀនចប់ចេះធ្វើការយូរមានបទពិសោធន៍ច្រើនមានជំនាញគឺអ្នកហ្នឹងទៅរស់ស៊ីគឺកម្របរាជ័យហើយបានយូរវែងបាទ
បាទអរគុណច្រើនអរគុណអឺចំពោះក្មួយក្មួយដែលថារៀនបញ្ញាបត្រ2មិនមែនថាអត់សោះទេជួនកាលយូយូមានអ្នកគេ genius 1-2 ដែរអ្នកខ្លះទៅដំណាក់ទី10រៀនចប់សកលវិទ្យាល័យក៏មានដែរមិនមែនអត់ទេមានអញ្ចឹងណាប៉ុន្តែគឺអ្នកហ្នឹងជាច្រើនសម្បូរ genius មានកតាចឹងកើតឡើងច្រើនហើយនៅស្រុកគេអ្នកខ្លះមិនមែនតែរៀនសកលវិទ្យាល័យមួយទេវិញ2 3ហើយចប់អាយុ12ឆ្នាំចប់ PhD ក៏មានដែរដោយសារគេហៅ genius គេមានគេហៅថា prodigy kid អញ្ចឹងយើងមិនអាចបៃអ៊ូទាំងអស់ទេណាព្រោះតែជាមានលើលោក exceptional គេ exceptional អញ្ចឹងណាបាទគាត់ថាខ្មែរយើងខ្ញុំឃើញតិចកម្រមានអញ្ចឹងណាបាទអរគុណច្រើនvideo